សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំខ្ញុំបង្ហាញពី TikTok ដែលអាចរកលុយបានណាជាងបើសិនជាបងប្អូនចូលទៅ setting ហើយចូលទៅ TikTok audio ហើយបើសិនជាអូមកមិនឃើញពាក្យនេះនេះ creator នេះចូល view all មកនឹងបើមានពាក្យហ្នឹងអញ្ចឹង TikTok បងប្អូនអាចរកលុយបានហើយ OK អញ្ចឹងយើងចុចមើលថាលក្ខខណ្ឌវាមិនមិនអាចរកលុយបាន OK ចាំបន្តិចនេះអញ្ចឹងគឺវា tool បើឲ្យរកលុយសម្រាប់ TikTok ដែលយើងកំណត់អាយុលើសពី18ឆ្នាំមានអ្នក follow 10000នាក់ view វីដេអូ 100K អញ្ចឹង100ម៉ឺនអានេះដូចជា10ម៉ឺននាក់ក្នុងរយៈពេល30ថ្ងៃអញ្ចឹងអាចរកលុយបានដល់ពេលគ្រប់លក្ខខណ្ឌ3ហ្នឹងគឺវានឹងបើកឲ្យយើងរកលុយហើយ។